វត្តប្រាសាទហ្នឹងគឺមានសត្វតែម៉ងខ្មោចផៃជា5តម្រៀបនៅមុខកតុបហ្នឹងជារឿងព្រាយកញ្ចក់វែងដល់អញ្ចឹងតែយើងថតនឹងរឿងចឹងចឹងតែងតែទូជួបប្រទេសនឹងរឿងចឹងឯងឃើញច្រើនច្រើនលោកមួយឃើញហ្មងខ្មោចនឹងតៃលោកមួយលោកបានប្រាប់ឯណាពី10ឲ្យថតជ្រុលទេខ្ញុំអត់តៃជិះមកតូននៅមុខខ្ញុំខ្ញុំជិះពីក្រៅអ្នកដប់ខ្ញុំប្រាប់តៃឲ្យបែរមុខទៅនោះយកខ្សែរុំខ្លួនឲ្យជិតទាញវឹកខ្ញុំក៏លេចតែតៃមួយទៀតនៅលើភីពងបក់ដៃហៃលាកឈុតសោះដោយតៃដែរនៅសំដែងលើដើមឈើចឹងអាស្បៃគេនឹងតៃតៃគេនៅបក់ចេះខ្ញុំអត់យល់ឡើយខ្ញុំអត់ចង់ឲ្យយើងយកតួនឹងទៅអូចាអត់ចង់ឲ្យយកតួនឹងទៅទេធម្មតាយើងថតកូនមានកង់កញ្ចក់កង់ត្រូលមួយសំមីតាអ្នកកាន់កាមេរ៉ាក៏ថាម៉ែថតលេងកើតទេហោះពេញនឹងបច្ចេកទេសការវត្តលោកមានពុទ្ធកាយនឹងកុំឲ្យថតដល់2ដប់យប សូមអនុញ្ញាតគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលនិយមតាមដានគាំទ្រនៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំអាចសេមជំនួសក្នុងកម្មវិធីរាត្រីរន្ធត់ហើយនៅក្នុងសប្តាហ៍នេះផងដែរយើងក៏មានកិត្តិយសខ្លាំងណាស់ដោយបានអញ្ជើញតារាសម្ដែងដែលមានឈ្មោះបោះសម្លេងនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងនេះតែប៉ុន្តែមុននឹងយើងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនទឹកក្រែធម្មជាតិបាត់ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិគេក៏មកលៀងដឹកដល់គេហាក់ថានធ្លៀមប្រេងកូឡារ៉ាម៉ាឌីកាមានប្រសិទ្ធភាពលើសពីប្រេងកូឡាធម្មតាកប់ជាមួយបញ្ហាយ៉ាងច្រើនដូចជារលាកភ្លើងរលាកទឹកដៅរលាកបំពង់ស៊ីម៉ាំងខ្លោះក្រិចស្បឹកស្រពន់រមូលសាច់ដុំចុករសន្លាក់ដៃជើងឈឺក្បាលឈឺធ្មេញឈឺពោះវិលមុខឈឺចង្កេះឈឺក្បាលជង្គង់សត្វល្អិតតិចឬខំជាដើមរ៉ាម៉ាឌីកាលាបរិទ្ធកោបម៉ាសាដែលក្នុងគ្រួសារត្រូវតែមានជាប្រចាំទទួលស្គាល់ពីក្រសួងសុខាភិបាលកាក់ធម្មពលត្រៃភពដៃជះការពារអ្នកក្នុងក្រុមគ្រួសារពីគ្រោះថ្នាក់នៃ EMF ដូចជារ៉ាឌីកាសេរីកូលេស្តេរ៉ុលសារធាតុបង្កមហារីកគីមីនិងឧស្ម័នឧបករណ៍បញ្ចេញផ្នែកក្រឹង Wi-Fi វិទ្យុសកម្មទូរស័ព្ទទូរទស្សន៍កុំព្យូទ័រនិងផលិតផលអេឡិចត្រូនិកទាំងអស់ដែលបង្កើតជារលកសញ្ញាវិទ្យុសកម្មនិងវិទ្យុសកម្មលោហៈធាតុដែលធ្វើឲ្យខូចរចនាសម្ព័ន្ធកោសិកាបង្កគ្រោះថ្នាក់ដល់រាងកាយការពារបាននៅអំពើអំពន់អមនុស្សប្រឆាំងនឹងការប៉ុនប៉ងឬឧបទ្រពហេតុផ្សេងៗដែលនាំឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតកាក់ធម្មពលត្រៃគប់ដៃជះជាសក្តិដំរមនីយកម្មនៃបរិស្ថានមោដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកម្មង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសប្បាយទៀតទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទសូមជម្រាបសួរបាទចាជម្រាបសួរលោកមួយបាទសុខទុក្ខយ៉ាងណាដែរអ្នកមីងសុខទុក្ខធម្មតាតែគ្រាន់តែរៀងវាផ្ដាសាយបន្តិចដោយសារមកវិថតឲ្យហងវាវិញនៅប្រាសាទសំបូរព្រៃគុកត្រូវទឹកភ្លៀងយ៉ាបាទកន្លងទៅខ្ញុំធ្លាប់ឃើញតែតាមកញ្ចក់ទូរទស្សន៍ហើយនិងតាមទូរស័ព្ទថ្ងៃនេះឃើញផ្ទាល់បាទផ្ទាល់នៅខាងក្រៅដូចជាក្មេងជាងនៅអូឆ្នាំនេះចូល71ឆ្នាំហើយ71ឆ្នាំចាចៅ8កំមុំកន្លោះហើយអូមើលឲ្យខ្ញុំស្មានខ្ញុំគិតថាប្រហែលជា5អត់ទេនេះជាអាយុប៉ិតរឿងអីក៏ត្រូវតែនិយាយប៉ិតដែរអត់អាចកុហកបានទេយ៉ាបាទអ្នកមីងឈ្មោះប៉ិតរបស់អ្នកមីងឈ្មោះអីដែរអឺឈ្មោះក្នុងអត្តញ្ញាណប័ណ្ណរបស់អ្នកមីងសំសុផលសំសុផលតែដល់ពេលយកមកប្រើលីសាសំវាផ្ទុះខ្លាំង
លីសាសំចាក្នុង Facebook គឺវាលីសាសំបាទចាចុះខាងផ្នែកសិល្បៈដែលគេស្គាល់អ្នកមីងឈ្មោះអីដែរគឺលីសាសំនឹងឯងដែលគេតាក់ទងទៅថតរឿងខ្លីរឿងបុរាណរឿងភាករឿងអីហ្នឹងគឺចា account នឹងឯងបាទតែបើសិនជាលេខគឺមានតាមខ្សែទេបាទចា0995612 12ខ្ញុំប្រើតាមខ្សែហ្នឹងទេអូចាមានន័យថាអ្នកដែលចង់តាក់ទងថតក្នុងភាពយន្តខ្នាតធំក៏ដោយខ្នាតតូចក៏ដោយ spot ក៏ដោយនេះគឺអាចទៅអ្នកតំណងមកលេខខ្សែហ្នឹងណាចាបាទខ្សែហ្នឹងហើយនឹងតាម Telegram បាទទស្សនិកជនប្រហែលជាស្គាល់ហើយថាអ្នកមីងគាត់គឺជាតារាសម្ដែងដែលមានទេពកោសលហើយរឿងដែលល្បីខ្លាំងនោះវាតាមខ្ញុំចាំគឺរឿងឡាំយ៉ងហ្នឹងតែម្ដងមែនទេអ្នកមីងចាបាទហើយក៏ទំតែថតថ្មីថ្មីដែរគឺថតពីម្សិលមិញនេះឯងនៅខាងទីនស្វាយចារឿងថតរឿងអីណាអឺគឺឈុតទី1ឡាំយ៉ងនឹងលោកចកគេឈុតទី2គេយកមិនអឺមហោមហាមជូនម៉ែតែឡាំយ៉ាយម្ដាយល្អហួសនឹងអត់ឲ្យយកទេព្រោះអត់មានលុយចាឡាំយ៉ងនឹងអត់ឲ្យយកទេព្រោះអត់ឃើញមានលុយអញ្ចឹងគាត់ចង់បានលុយត្រឹមតែ1000នេះក៏បានគាត់យកហូបស្រាឆ្នាំនិយាយរួមទៅផឹកស្រាឆ្នាំពួកកូននឹងវាដោះមេស្រាឆ្នាំនឹងមកឡាំយ៉ងនឹងគឺនៅក្រៅផឹកចឹងដែរអត់ចាអត់ទេការពិតជំរាបទូសនិកជនទាំងអស់គឺទឹកតែទេក្នុងធុងហ្នឹងបើសិនដាក់មែនតែនម៉ែធ្លាក់ព្រឺស្រែបាត់ហើយបាទចាអឺចឹងមានន័យថាឡាំយ៉ងនឹងថតតពីវគ្គមុនឬក៏ថតសាថ្មីចាអត់ទេនេះឈុតគេរបៀបលេងដូចជាប៉ៅចិនចឹងគេលេងមួយវគ្គតាមសាច់រឿងដែលមានបាទចាហើយក៏គាត់ក៏បញ្ចូលសម្លេងដល់ក្រុមគាត់ផ្ទាល់ដែរបាទចានៅពេលហ្នឹងអ្នកមីងដើរតួជាម្ដាយឡាំយ៉ងម្ដាយឡាំយ៉ងប្រមឹកដូចគ្នាដូចគ្នាចាម្ដាយឯកូននៅពេលហ្នឹងបើណាខ្លាំងជាងណាអត់ទេស្មារតីគ្នាមកទៅមកមកចាខ្ញុំសរសើរទេពកោសលការសម្ដែងរបស់ឡាំយ៉ងហើយនឹងអ្នកមីងណាចាគឺថាមានសមគ្នាមុនអត់ទេចាអត់ទេចូលយកតែម្ដងចូលយកតែម្ដងចូលលេងអ្វីដែលថាប៉ិតត្រូវនឹងសាច់រឿងតែម្ដងអត់មានបានសមមុនហើយក៏អត់មានប្រូលមើលដែរបាទចាបើឡាំយ៉ងវគ្គមុននោះខ្ញុំចាប់អារម្មណ៍ជាងគេគេថាម៉េចម៉ែម៉េចនោះម៉ែមានលុយមានសុំលុយដែរចាសុំលុយសុំលុយទិញស្រាផឹកសុំលុយទិញស្រាផឹកបាទតែមិនអាចបានខ្ញុំនឹកឃើញឃ្លាមួយដែលគាត់ស្លៀកសារ៉ុងស្លៀកសារ៉ុងសារ៉ុងអញ្ចឹងចាសារ៉ុងស្លៀកសារ៉ុងហើយគាត់អង្គុយចាក់ស្រាជើងមួយខាងប្តីជើងមួយខាងបឈរណាចាខ្ញុំជាខ្ញុំថាឈុតទៅនឹងមានថតខុសហើយអត់អាលើកសពុតលើកអីនិយាយថាអត់ទេអត់ទេចាអត់ខុសទេបាទចាយករហូតនឹងគាត់ប្រកាយណាទេពកសលរបស់គាត់ចាខ្ញុំគាត់ឈ្មោះអីដែរឈ្មោះពិតរបស់គាត់អឺឌីឌីខ្វាន់ឌីឌីខ្វាន់ចាអូតាមខ្ញុំឮមកថានៅថៃគេគ្រប់គ្រងរឿងរ៉ាឡាំយ៉ងខ្មែរយើងហ្នឹងខ្លាំងចាខ្លាំងកូនស្រីខ្ញុំនៅថៃដែរគាត់ថាគេចូលចិត្តមើលខាងនេះជាជាងឡាំយ៉ងនៅស្រុកថៃហេតុផលមិនដែរអ្នកនេះដោយសារតែយើងប៉កែលេងហើយយើងលេងធៀបប៉ិតតែម្ដងចាគ្រប់ឈុតគ្រប់ឆាកគ្រប់ឈុតគ្រប់ឆាកសមណាចាហើយស្រួលថតគាត់ដោយអត់មានសម្ភារៈអីទៀតទេគឺសតែសារ៉ុងតែមានសារ៉ុងអាវកាបកាហ្នឹងចាហើយនិយាយពីតម្លៃថ្លៃធ្លោអីក៏គាត់នឹកថាណិតចាស់ចាស់ជួយឲ្យចាស់ចាស់បានឆ្នាំបានអីលេបក៏គាត់ឲ្យសមរម្យដែរចាចឹងមុននឹងចូលក្នុងកម្មវិធីរីត្រេរន្ធត់ខ្ញុំចង់ដឹងពីប្រវត្តិដើមតងរបស់អ្នកមីងតិចថាក្នុងវគ្គចាប់ដើមដែលអ្នកមីងចូលប្រឡូកក្នុងវិស័យសិល្បៈហ្នឹងអ្នកមីងចូលបានតាមណាដែរចាគឺចូលតាមរយៈស្ថានីយ៍ប៉ុស្តិ៍លេខ1គឺប៉ុស្តិ៍អត្រាដោយសារការនោះនាងខ្ញុំប្រឡងជាស្ត្រីមេផ្ទះលេខ1បាទហើយក៏ជាប់ជាស្ត្រីមេផ្ទះលេខ1មកនិយាយទៅការប្រឡងហ្នឹងគឺមានគ្រប់វិញ្ញាសាតាំងពីធ្វើម្ហូបច្រៀងរាំសម្ដែងអីគឺបានឲ្យតែបានទាំងអស់ហើយ
ក៏អរគុណដែរឯដងវៃសំអាងក៏គាត់អ្នករៀបចំកម្មវិធីហ្នឹងនឹងនូសុផេនព្រមទាំងបងប្រុសចិនឡាកម្មវិធីហ្នឹងមានអ្នករៀបចំ3នាក់អូចាបើគិតជាសាច់រឿងដែលថតវិញប្រហែលជាប្រមាណរឿងណានេះអូច្រើនណាស់រាប់អត់អស់ចាច្រើនក្រៅពីរឿងឡាំយ៉ងមានរឿងណាដែលទស្សនិកជនគ្រប់ត្រួតច្រើនណាស់ច្រើនតែនិយាយរួមទៅគឺមានតែរឿងខ្លីហ្នឹងហើយឥឡូវហ្នឹងពាក់ព័ន្ធជាមួយនឹងអប្សរាមហានគរចាគឺគេក៏មើលច្រើនដែរគាំទ្រដោយសារអីដោយសារលោកគ្រូបើខំទៅសេះរឿងនេះគឺមកចង់10ឆ្នាំជាងហើយតម្រាំតែចេញអប្សរាមហានគរហើយក៏គាត់បានអញ្ជើញទួលហើយល្បីនៅក្នុងស្រុកខ្មែរទៅចូលរួមថតទាំងអស់រហូតដល់អញ្ជើញអ្នកស្រីអំពរទេវីចេញយន្តហោះទាំងទៅទាំងមកឲ្យទៀតទៅថតនៅសៀមរាបមួយខែពេញបាទចាចឹងមានន័យថាសាច់រឿងផ្ទៃរឿងទាំងមូលនោះគឺទៅសេក្នុងអំឡុង10ឆ្នាំចាដោយសារគាត់ជ្រើសរើសដើម្បីឲ្យដឹងថាពីប្រវត្តិខ្មែររបស់យើងស្នាដៃខ្មែររបស់យើងក៏កាត់ឡើងពីចំនួនណាអីអូរមិនបានហើយបើថាទីតាំងថតគ្រប់មានតាំងពីអូរ៉ាល់ចាកោះខេក្បាស់ឆាយនិយាយទៅគ្រប់ខេត្តរហូតដល់នាងខ្ញុំទៅត្រឡប់មកពីព្រះវិហារសៀមរាបនេះប្រហែលថ្ងៃមុននេះឯងផែ2ថ្ងៃទេទៅមកដល់ហ្នឹងចាបានមកជួបលោកក្មួយហ្នឹងប្រហែលជាជក់ចិត្តដិតអារម្មណ៍ណាស់ហើយតាមចាប្តីរឿងហ្នឹងល្អតែលើសម្លៀកបំពាក់ហើយសម្លៀកបំពាក់គឺអត់ជួលគេទេគឺម្ដាយមីងហងមីងគាត់អ្នកឆ្នៃប្រឌិតតែម្ដងកាត់យកភ្លាមដេរហើយគឺស្អាតស្អាតរៀបញោមតែបើទោះម៉ែបនឆ្លៀកតពណ៌សដូចលោកក្មួយចឹងហើយនឹងផែទេអត់មានបានខាងស្អាតគេទេចាពីឈុតហ្នឹងគាត់បាទចឹងបើសិនជាមានខាងផលិតកម្មឬក៏ក្រុមហ៊ុនផ្សេងចង់ជើញអ្នកមីងថតស្ពតឬក៏ជាសាច់រឿងខ្លីៗអីនៅនាពេលបច្ចុប្បន្ននេះក៏អ្នកមីងនៅតែទទួលចានៅតែទទួលបាទមាននិយាយទៅថាมันមានមោទនភាពខ្លួនឯងមានថ្ងៃខ្លះជាប់នេះ15ប៉ុន្តែបើខ្ញុំទទួល MV គេហើយគឺខ្ញុំទទួលអ្នកមុនហើយខ្ញុំមិនអាចយកអ្នកក្រៅទោះអ្នកក្រៅឲ្យតម្លៃថ្លៃខ្ពស់ជាងអ្នកមុនក៏ខ្ញុំនៅតែទៅអ្នកមុនដែរព្រោះអត់ចង់លក់ឈ្មោះខ្លួនឯងបាទតែសារតែទទួលគេមុនហើយចាទទួលគេមុនហើយបាទចឹងអរគុណណាស់នេះជាសាច់រឿងខ្លះដែលសម្រាប់ដើមកម្មវិធីដែលយើងបានដឹងអំពីជីវប្រវត្តិខ្លះៗរបស់អ្នកមីងដែលជាប្រវត្តិត្រួសត្រាសរបស់អ្នកមីងលីសាសំបាអញ្ចឹងយើងងាកចូលនៅក្នុងកម្មវិធីរាត្រីរន្ធត់វិញក៏លើកថាអ្នកមីងមានសាច់រឿងចង់ចែកលែកទៅកាន់ទស្សនិកជនដែរណាចាមានហើយក៏ជារឿងពិតហើយក៏ជារឿងដែលនាងខ្ញុំជួបផ្ទាល់តែម្ដងក៏មិននឹកស្មានដល់ហើយបើថាពេលយប់ក៏មិនថាដែរចាំពេល12ថ្ងៃត្រង់តែម្ដងបាទចាចឹងសូមអញ្ជើញតែម្ដងចានាងខ្ញុំក៏សូមជម្រាបសួរហើយក៏នាងខ្ញុំសូមនិយាយតែការពិតថ្ងៃមួយនោះគេឲ្យទៅថតនៅខាងវត្តប្រសាទចាជាមួយនឹងកូនតួកូនជាច្រើនបាទតែថ្ងៃហ្នឹងកូនគេនាំគ្នាញ៉ាំមីជូញ៉ាំអីតិចគ្នាលេងទៅហើយខ្ញុំក៏នឹកឃើញដើរទៅកតុបទឹកតែម្នាក់ឯងថាកតុបទឹកនៅវត្តប្រសាទហ្នឹងចាគឺមានសត្វតែម៉ងខ្មោចផៃជា5តម្រៀបនៅមុខកតុបហ្នឹងបាទចាហើយនាងខ្ញុំក៏នឹកឃើញថាមានប្រសងមានអីម៉ោង12កំពុងពេញឆានណាម៉ោង10កន្លះ12ហ្នឹងលោកឆានលោកអីទៅខ្ញុំក៏ចូលទៅកតុបទឹកឃើញថាក្តៅចង់មុជទឹកចូលទៅភ្លាមហ្នឹងនាងខ្ញុំក៏មិនទាន់បានដោះទម្រាបពាក់ទេគោះទ្វារគោះពងខ្ញុំថាអូយតែមិនចូលមិញទេអត់ទាន់បានធ្វើអីហ្នឹងកំទាន់មើលដល់ពេលហើយក៏នាងខ្ញុំនឹកឃើញថានិយាយហើយក៏នឹកឃើញថាចង់លើកដោះសរងហ្នឹងចេញអាចមុជទឹកគោះទៀតដល់គោះទៀតខ្ញុំក៏សង្ស័យថាខ្ញុំនឹកឃើញថាពីណាក៏មកគោះអីតាំងនេះអញ្ចឹងក៏ខ្ញុំនឹងទៅបើកទ្វារមើលបើកទ្វារមើលខ្ញុំក៏រមើលអស់គេនឹងវាអត់មានអីទេវាមានតែចៃដីនៅខាងមុខហ្នឹងវាមានតែស្រះអញ្ចឹងมันអាចមនុស្សរត់ភ្លាមភ្លាមទៅតាន់ទេនៅក្រោយកត់របស់លោកហ្នឹងក៏អាចមានទីធ្លាមួយដែរខ្ញុំក៏ទៅរត់ទៅមើលដែរតែឲ្យមកលេងអីអញ្ចឹងហ្នឹង
ខ្ញុំក៏ថាទៅវិញខ្ញុំអះមនុស្សខ្ញុំអត់ខ្លាចដែរនោះក្មួយខ្ញុំថាណែក៏មកលងមនុស្សចាស់តែតម្លាក់សក់តម្លាក់វិញតលៀនដាតលៀនវិញតខំភ្នែកគឺខំវិញហ្នឹងនិយាយការពិតហ៎និយាយចឹងហ្មងនឹងថាឈប់អះខ្ញុំមកនេះខ្ញុំសុំតែមួយទឹកទេខ្ញុំអត់មានធ្វើអីទេខ្ញុំអត់មានប៉ះពាល់អ្នកទេហើយមុននឹងខ្ញុំមកក៏ខ្ញុំលើកដៃសុំមកកតុបទឹកហើយសុំអ្នកទាំងអស់គ្នាដែលនៅក្នុងហ្នឹងដែរសុំឲ្យខ្ញុំជួបតែរឿងល្អល្អមានក្តីសុខហើយខ្ញុំសុំឲ្យលេងប្រូលត្រូវត្រូវចឹងខ្ញុំធ្វើបាបខ្ញុំអីអាណិតមនុស្សចាស់គាត់ថាប៉ុណ្្នឹងបាត់បាទចាបាត់ទៅនាងខ្ញុំក៏បានមួយទឹកមួយមួយអីហើយចឹងក៏ហើយលោកលោកតាចេះឆ្ងល់ដែរលោកតាខ្ញុំក៏សួរថាល្មិចញោមមិញខ្ញុំឃើញតែបើកគ្វាចេញឲ្យចូលបើកគ្វាចេញមានគេលោលេងខ្ញុំកណាហ្នឹងប្រគុណចាស់ស្អីគេលោលេងអញ្ចឹងនៅគៀនកត់របស់ប្រគុណចាស់ហ្នឹងប្រគុណឃើញឯងថាមានស្អីមានភ្នោហ្នឹងមានមិនដែរខ្ញុំថាអត់ទេតលោកបើប្រគុណចាស់ជាប្រសងអញ្ចឹងគេមិនលងទេតែបើខ្ញុំកណាប្រហែលជាគេអាចចាតទៅសុំពេលហ្នឹងមានអ្នកនៅជាមួយអ្នកមីងដែរអត់ចាអត់មានទេម្នាក់ឯងម្នាក់ឯងគាត់ខ្ញុំនៅឃើញថាប្របួលអ្នកណាទៅខ្ញុំនិយាយទៅអ្នកមីងមិនសូវប្របួលគេផងទៅណាច្រើនណាស់ទៅតែឯងដែលស្អីដែលមានអារម្មណ៍មួយថាអត់ទៅខ្លាចមុននឹងទៅដល់កន្លែងហ្នឹងគឺច្រើនណាស់លើកដៃបួងសួងសុំសេចក្តីសុខឯងអញ្ចឹងក៏គេមិនអាចធ្វើបាបយើងតែប្រហែលជាគាត់ចង់លលេងបាទចាអានេះជារឿងពិតបាទចឹងណែកូនចាស់ហ្នឹងក៏លោកអត់មានប្រៀបថាពីមុនមកធ្លាប់ជួបហេតុការណ៍អីអត់ដែរទេលោកអត់ទេអត់មានផងហើយក៏លោកអត់មានប្រាប់ថាកើតអីកើតអីព្រោះជាប្រសងអញ្ចឹងលោកប្រហែលជាមិនសូវខ្លាចមិនសូវឃើញទេបាទហើយអ្នកមីងនេះក៏ចង់ដឹងដែរដោយសារតែអ្នកមីងចេញពីកតុបទឹកហើយចង់ដឹងក៏ដើរតែខាងនឹងទៀតវាមានតូបលោកលោកអញ្ចឹងតែក៏ជាមានភ្នំថ្មីដែរបាទក៏ចង់ដឹងខ្លាចលោកមានមនុស្សស្រីតលោលេងអញ្ចឹងខ្ញុំក៏ទៅតែអានមើលអានអីអញ្ចឹងទៅហើយក៏លោកតាមួយលោកចេះទូទាយនៅកន្លែងហ្នឹងខ្ញុំក៏ទៅអង្គមលោកអីសួរថាគុណចាស់មិញមិញឃើញមនុស្សស្រីអីដើរកាត់តាមហ្នឹងណាលោកថាទេគ្មានទេយងស្រីមានតែអាត្មានេះនៅទាំងកំពុងតែលោកកំពុងតែមើលធំមើលអីអញ្ចឹងណាខ្ញុំថាអីចឹងក្នុងកណាសុំស្វែងគុំលាទៅវិញហើយអ្នកមីងហ្នឹងក៏ដើរកាត់ភ្នោនឹងទៅវិញទៅគេលោលេងម្ដងទៀតទ្វាទ្វាបិទសោះវាទៅជាទ្វានឹងហើយមានខ្យល់ទេពីទាញទៅទាញមកទាញទៅទាញមកខ្ញុំថាខ្ញុំបានសុំហើយក៏មកលោលេងខ្ញុំទៀតសុំឲ្យខ្ញុំសក់សក់ទៅខ្ញុំក៏មិនបានធ្វើអីអ្នកដែរនិយាយទៅអ្នកនៅទៅថតទាំងអស់គ្នានឹងកំរោះណាកំរោះហ៊ានអ្នកណាដើរតែឯងណាព្រោះច្រើនតែមានការបញ្ញាក់ការលងការធ្វើបាបអីគេអញ្ចឹងហើយគ្នាខ្លះខ្លាចបាទចាគ្នាខ្លះក៏ខ្លាចអ្នកដែលខ្លាចគឺចូលចិត្តធ្វើបាបហ្មងតែបើអ្នកមិនសូវខ្លាចដូចខ្ញុំអីអញ្ចឹងចាពេលអានឹងពេលនេះខ្ញុំនឹកឃើញថាពេលទៅថតជីផាសអាប់ទៅអញ្ចឹងអត់បានមកវិញទេអ្នកមីទុកចិត្តនៅគេងនឹងចុះបាទតែគេងនឹងពេលធម្មតាពេលយប់ម៉ោងពេលជីចិត្ត2 10អ្នកមីនឹកឃើញថាអត់ហ៊ានទៅឆ្ងាយទេនៅគៀនគៀន10 8អីហ្នឹងទៅឃើញថាយើងត្រឹមតែបាត់ជើងទូចអីអញ្ចឹងណាលោកក្មួយបាទចាកូនអ្នកមីងធម្មតាយើងស្រីយើងក្លៀករោបតែមានកសែងមួយក្រពីលើគាត់អង្គុយអីចឹងហើយអញ្ចឹងហើយស្បស្ទងពីមុខសោះស្គូខ្ញុំតពេលហ្នឹងនៅឃើញថាមិនដឹងថាម៉េចទេមានបាត់យើងមានតែថ្វាយអង្គមទៅដីហ្នឹងថាម្ចាស់ទៅម្ចាស់ដីហើយសុំកុំធ្វើបាបខ្ញុំហើយខ្ញុំមុននឹងមកបាត់យើងហ្នឹងក៏ខ្ញុំបានសុំដែរអញ្ចឹងកុំធ្វើបាបខ្ញុំអីសុំកុំឲ្យខ្ញុំខ្លាចខ្ញុំអីទៅទៅក៏ខ្ញុំងើបឡើងឃើញតែដីវិញបាត់មនុស្សបាត់មនុស្សក៏មានអ្នកមីងរត់ចូលមកចារត់ចូលមកទៅនៅទីតាំងដដែលហ្នឹងគ្រាន់ថាទៅចូលពីខាងវាវត្តរសាទវាចូលត្រង់ចេះអានេះបត់ទៅកន្លែងគតុបទឹកអាខាងនេះពួកខ្ញុំគេងមានតុបតុបខ្ចោះខ្ចោះមួយឲ្យទូទូសម្រាប់ចាប៉ណ្ណឹងក៏បត់ទៅខ្ញុំអត់ហ៊ាននិយាយប្រាប់បងប្អូនដែលទៅថតរួមគ្នាទេខ្លាចនេះខ្លាចសុខចិត្តនៅសង្ងំតែឯងទេដល់ពេលឯងឡើងឯងពួកនឹងខាងគេនៅតទៀតខាងខ្ញុំចង់សុំទៅផ្ទះទៅដូរខោដូរអីអញ្ចឹងទៅຕ້ອງប្រហែលជាម៉ោងប៉ុន្មានដែរ2 10គាត់ច្រើនតែធ្វើ2 10ទៅ2 10កន្លះ
បាទចាអ្នកថតភាគច្រើនកម្រថតពេលថ្ងៃចាព្រោះហ្នឹងរឿងហ្នឹងវាពាក់ព័ន្ធជាមួយនឹងរឿងខ្មោចដែរបាទចារឿងដូចជារឿងព្រាកញ្ចក់វែងដល់អញ្ចឹងតែយើងថតនឹងរឿងអញ្ចឹងអញ្ចឹងតែងតែទូជួបប្រទះនឹងរឿងអញ្ចឹងឯងចាចឹងបានជាខ្ញុំអីមិនសូវហ៊ានថតពេលយប់ដែរហ្នឹងអឺឃើញច្រៃច្រៃលោកមួយឃើញហ្មងក្នុងព្រៃក្នុងអីចាហើយខ្ញុំនៅចង់មានរឿងមួយទៀតខ្ញុំទៅថតនៅខាងវត្តនេះអានឹងរឿងខ្មោចនឹងតៃលោកមួយតែលោកមានពុទ្ធិកាដែរថាញោមទាំងអស់កុំឲ្យថត12 10យកកំអៃហួរបើតាហួរខ្លាចលោកមានបញ្ហាហើយយើងលោកមានប្រតិការអញ្ចឹងក៏ស្មានតែខ្លាចលោកមានចៅមានអីមកអញ្ចឹងតែអត់ទេធៀបប៉ិតហើយអានេះឈ្មោះអវតីហ្នឹងវាដើរទូខ្មោចបាទសក់ឡើងត្រឹមនេះហើយដល់ពេលហើយអាពេលរៀបអត់តន់ថនហ្នឹងអាដើមឈើត្រឹមតែ3ម៉ែត្រទេគាត់ឡើងរួចហើយណាបាទដល់ពេលគាត់ដាក់សក់ដាក់អីហើយចូលមកគាត់ក្នុងខ្លួនគាត់ដើមឈើគាត់ឡើងចុះឡើងចុះឡើងចុះ3ម៉ែត្រចាគាត់ឡើងឯងចុះឡើងឯងចុះទៅអង្គុយស្រយោគជើងទៅពួកខ្ញុំខ្ញុំនិយាយឡើងពីពួកខ្ញុំក៏នាំនិយាយប្រាប់អ្នកដឹកថាអូនអត់ការទេព្រោះលោកបានប្រាប់ឯណាពី10បាត់ឲ្យថតជ្រុលទេទៅខ្ញុំក៏នឹកឃើញហៅអតីជូតមុខជូតអីចាញ់ហើយខ្ញុំក៏សុំលើកដៃសំពះសុំគេហ្នឹងខ្ញុំឲ្យអតីជិះមកទៅនៅមុខខ្ញុំខ្ញុំជិះពីក្រៅអ្នកដប់ខ្ញុំប្រាប់អតីឲ្យបែរមុខទៅនោះយកខ្សែរុំខ្លួនឲ្យជិតស្រាប់ហើយដូចមានស្អីមកទាញសក់ក្បាលខ្ញុំពីក្រោយអញ្ចឹងទាញវឹកខ្ញុំក៏លេខតែអតីមួយទៀតនៅលើភីពងបក់ដៃហ៎ហើយលាកឈុតសោះដោយអតីដែលនៅសំដែងនៅសំដែងលើដើមឈើអញ្ចឹងហើយខ្ញុំមិនណាអីខ្ញុំមនុស្សខ្ញុំអត់ខ្លាចផុតណានៅអាស្បៃគេនឹងតែងតែគេនៅបក់ចេះបក់ឲ្យហៅមកវិញតែខ្ញុំក៏លើកដៃថាអើយលើកលែងទៅកូនចាមានបានធ្វើអីខុសទេកុំធ្វើបាបអ្នកផ្សេងទៀតឃើញចាអត់ទេឃើញអ្នកមានចាពេលអ្នកដប់នឹងអ្នកជិះទៅជាមួយគ្នានឹងមាន3ម៉ូតូមនុស្សផែជាជាប់6 7អ្នកដែរហ្នឹងបាទខ្ញុំថាពួកឯងញ៉ែទៅក្រោយមើលវិញនាំនេះគេថៃម៉ែថៃអត់អីចឹងតោះចាញ់ព្រោះខ្ញុំអត់ចង់ឲ្យពួកគាត់ខ្លាចបើណាតៃតៃមួយនៅដើមឈើតៃមួយនៅលើនេះហ្នឹងរុកតែមួយរុកតែមួយចារុកតែមួយមានន័យថាឃើញនឹង2នាក់មនុស្សតែមួយចាមនុស្សតែមួយមានន័យថាមើលខាងនោះក៏ឃើញមើលខាងនេះក៏ឃើញចាតែតៃនេះចាញ់បាត់ហើយព្រោះខ្ញុំបានយកកាមារួមមុខគាត់ចិត្តហើយពួកអត់ចង់ឲ្យរុករបស់គេនឹងឃើញគាត់ផ្ទាល់ខ្ញុំអត់យល់ឡើយខ្ញុំលោកមួយខ្ញុំចង់ជម្រាបចាតួនាងតៃពិតប្រកបនឹងណាចាខ្ញុំបានជូតមុខជូតមាត់ខ្មោចនឹងចេញឲ្យដោះស្បៃសអីនឹងចេញអស់ហើយដើម្បីកុំឲ្យគាត់នឹងគេនោះគេមើលឃើញទៀតតែពេលឲ្យខ្ញុំផានាចេញឲ្យតាន់ផុតលបងព្រាវត្តផងនឹងមានដៃមួយមកទាញសក់ខ្ញុំចេះទាញសក់ខ្ញុំក៏ងាកទៅខាងក្រោយកំពុងតែឈរលើខឿនពហៀនបក់ដៃហើយយើងអញ្ចឹងបក់ឲ្យមកឲ្យត្រឡប់មកវិញទៅខ្ញុំក៏នឹកឃើញខ្ញុំថាអឺខ្ញុំសុំតែសេចក្តីសុខទេកុំធ្វើបាបពួកខ្ញុំអីខ្ញុំមកថតនេះមកថតរឿងដើម្បីអប់រំទេអត់ចង់បានអីទេអញ្ចឹងណាទៅខ្ញុំនិយាយខ្សឹបៗទេព្រោះខ្ញុំអត់និយាយឮទេខ្លែអតីនេះវាដឹងខ្លួនចាដល់ពេលខ្ញុំចេះហៅវាតៃចាស់ម៉ែតៃចាស់ម៉ែវាចេះអញ្ចឹងហើយពួកនោះវាថាម៉ែមិនម៉ូតូទេវាចេះថាម៉ែមិនឯងងាកក្រៅទៅអីខ្ញុំថាពួកឯងងាកមើលតែខ្ញុំងាកអីតាម៉ែហើយមានឃើញអីអត់អត់ផងអឺអត់ទេតោះនាំមកទៅផ្ទះទៅអញ្ចឹងចាពួកអត់ចង់ឲ្យគ្មានខ្លាចខ្ញុំនាំនេះមកផ្ទះមកបក់ដៃហ្នឹងមិនដឹងថាក្នុងបំណងអីណាអត់ចង់ឲ្យយើងយកតួនឹងទៅអូចាហ្នឹងគោលការណ៍ដែលមិញគិតណាចាអត់ចង់ឲ្យយកតួនឹងទៅទេព្រោះគេបើមិនគេចង់ធ្វើបាបនាងហ្នឹងក៏គេចូលរូបនាងហ្នឹងដែរចាព្រោះលោកបច្ចេកទេការវត្តលោកមានពុទ្ធកាយហ្នឹងឲ្យចាប់មុនម៉ោង12ចាឲ្យចាប់មុនម៉ោង12សុំអីតាអ្នកកាន់កាមេរ៉ាដូចកូនអញ្ចឹងក៏ថាម៉ែថតលេងកើតទេហោះពេញហ្នឹងចាកង់ធម្មតាយើងថតកូនមានកង់កញ្ចក់កង់ត្រូលមួយម៉ែឯងមិនដែរមើលហោះពេញហ្នឹងហើយបងប្អូនប៉ុនមកអូនកាន់កាមេរ៉ាហ្នឹងម៉ែចាំខ្ញុំផងកុំទៅ
ចោលហ្នឹងមកចោះគ្នាមិនបន្លាយភ្លើងបន្លាយអីតាមអាគុំឈើគល់ឈើស្មៅអីបិចេញពលឺមកពណ៌ផ្លែតអីហ្នឹងចាមានពណ៌បៃតងពណ៌ក្រហមពណ៌អីហ្នឹងថាម៉ែចាំខ្ញុំផងមិនទៅចាំខ្ញុំថាអីម៉ែចាំទៅកូនតោះភ័យមិននិយាយទេទៅថតតែងតែជួបហើយមិនថាអត់សុំទេណាទៅមានផ្លែឈើមានចេកមានធូបមានទៀនអីសុំមានទឹកក្រូចមានអីទាំងដាក់ទៅតែនៅតែគេព្យាយាមធ្វើបាបពេលខ្លះអាចអញ្ចឹងដែរណាចាពេលខ្លះអាចអញ្ចឹងចង់និយាយថាយើងអត់សុំកន្លែងគេទីតាំងគេហើយជាពិសេសដើមឈើចាដើមឈើចាប់ពី9ឆ្នាំឡើងទៅគឺមានអមនុស្សរស់នៅចាមានបាទហើយនៅមានមួយទៀតលោកក្មួយតួប្រុសហ្នឹងបាទពេលអតីដែលចូលហ្នឹងគ្នាក៏មកជួយចាប់ដែរជួយចាប់តួស្រីហ្នឹងណាបាទជួយចាប់ទៅអតីហ្នឹងច្បាច់ក៏ទៅមនុស្សប្រុសប៉ុនក្មួយ5នាក់អាចចូលដោះដៃអតីអត់ចាញ់ចាប់ដោះចាចូលនេះច្បាស់ខ្ញុំធំចាគ្នាឡើងរៀនដាតឯហ្នឹងបើសិនជាជួយអត់តាន់គ្នាឡើងរើជួយផៃសម្រាប់អញ្ញមីខ្លួននឹងចាប់ផៃចេះបាទតម្រាំតាទៀងចាញ់តតានេះតាតលសោកដៃចូលចកេះអានេះហ្នឹងចាប់កត្រាក់មកធឹងមកបានក្នុងសាច់រឿងពងថតអត់ទេអាហ្នឹងគឺមែនតែនហ្មងយើងចាប់ដើមថាឈប់ហើយចាតែដល់ពេលអាក្នុងសាច់រឿងដែលថតហ្នឹងគឺគាត់ទៅម្ដងទៀតពេលហ្នឹងតួប្រុសនេះនៅឃើញថាអើយមកថតអត់ចាប់តែយើងអញ្ចឹងនឹងគិតមិនអីគឺកំពុងអង្គុយគិតណាហេទៅហ្មងហ្នឹងហើយគាត់ពាក់អាវសដូចលោកមួយហ្នឹងបាទចាចាស់ធម្មតារឿងអញ្ចឹងច្រើនតែឆ្លៀកពាក់សសអញ្ចឹងឯងទៅឃើញទៅវាចាប់អារម្មណ៍ខ្លាចបាទចាអញ្ចឹងរឿងបន្ទាប់ទៀតចារឿងបន្ទាប់ទៀតគឺជារឿងពិតរបស់ខ្លួនឯងបាទជួលផ្ទះក្រោយវាំងអូចាអ្នកមានជួលផ្ទះក្រោយវាំងក្នុងតម្លៃ150ឯងកូនកូនទាំងអស់នៅធ្វើការទេបាទចានៅធ្វើការទេទទួលថ្ងៃហ្នឹងខ្ញុំចេះតែឆ្ងល់យប់ឡើងលឺមួយទឹកយប់ឡើងលឺមួយទឹកខ្ញុំនៅឃើញថាផែកអ្នកមីងនៅលក់បងអាហ្នឹងលក់បងត្រីអីហ្នឹងគៀនក្រោយវាំងហ្នឹងទៀវឆាយហ្នឹងនៅឃើញថាកូនមកធ្វើការមិនជាមួយទឹកហើយចាចេះតែមួយទៅហើយខ្ញុំខ្ជិលងើបខ្ញុំអស់កម្លាំងខ្ញុំដែរដល់ពេលខ្ញុំចូលទៅកតុបទឹកហ្នឹងវាអត់សើមទឹកទេហើយខ្ញុំក៏នៅឃើញថាផែកទីខាងក្រៅពូននៅជាប់ផ្ទះអ្នកមីងជួលហ្នឹងវាមានដើមឆាត់ជាប់ត្បូងសាលាហ្នឹងចាមានដើមឆាត់ដល់ពេលស្អែកឡើងចឹងទៀតស្អែកឡើងចឹងទៀតដល់ពេលខ្ញុំចេះឆ្ងល់ថាខ្ញុំសួរកូនកូនពូឯងមិនណាមកជាងើបមួយទឹកយប់អូយម៉ែពួកខ្ញុំមកធ្វើការហត់ចង្ងប់ដេកងប់គ្នានិយាយណាចាកូនស្រីបងវាចេះចាត់ថៃចេះចិនចេះបីភាសាហើយកូនស្រីខ្ញុំទៀវរាល់ថ្ងៃហ្នឹងក៏គាត់ចេះភាសាដែរហើយគ្នាច្រើនទៅធ្វើការទៅធ្វើការកាស៊ីណូកែកណឹងយើងនៅបើកកាស៊ីណូ Naga ហ្នឹងចាចេញ10មិន10យប់2 10ឯហ្នឹងខ្ញុំថាម៉ែអើយពួកខ្ញុំដេកហត់ណាស់មានពេលទៅមួយទឹកយប់ទេម៉ែឯងនេះដល់ពេលហើយថ្ងៃក្រោយមកខ្ញុំទៅទូលមាត់អីខ្ញុំទៅអង្គុយលេងផ្ទះជិតខាងខ្ញុំទៅតែកាលនោះដូចទិញអីទេទិញគេបិទគេអីទេខ្ញុំក៏ទិញនិយាយប្រាប់រឿងគេថាមីងគេសួរខ្ញុំវិញនិយាយទៅមីងមនុស្សហ្នឹងសក់ដៃតាំងសក់តាមួយសក់ដៃទេចិត្តខាងគេចាអ្នកចិត្តខាងគេសួរថាអ្នកមីងមនុស្សអញ្ចឹងសក់ដៃថាអីទេក្មួយសក់តាអឺមីងប្រហែលគ្រួសារឯងមនុស្សដែរបានសក់ទេដឹងតែមនុស្សរើចេញមនុស្សរើចេញហើយខ្ញុំសួរថៃក្មួយខ្ញុំព្រោះខ្ញុំមនុស្សខ្ញុំបានសែនមួយសែនអីចំនួនផ្ទះអញ្ចឹងណាយើងសុំតែក្តីសក់ហ៎បាទមកតែមិនស្លាប់ហើយកាលាខែគេថាមកចាស់មួយក៏តែមិនស្លាប់ហើយកាលាខែគ្មានអ្នកណាជួលផ្ទះនឹងបានទេបាទតែមិនឃើញអ្នកមីងឯងមកនៅបានយូរខ្ញុំថាអូអញ្ចឹងតាបានចេះតែលឺសូបើកទឹកលឺសូអីអញ្ចឹងអ្នកមីងក៏មានកំណត់មួយចេះធ្វើបាយចាឆាមីធ្វើបាយធ្វើអីអញ្ចឹងហើយមានទឹកផ្លែឈើផ្លែអីអញ្ចឹងទៅដាក់សែនមកអើយបើមកបានជាស្លាប់ហើយក៏មកធ្វើបាបពួកខ្ញុំឲ្យខ្ញុំរស់នៅបានសក្តិសុខផងហេតុអីទេចាំខ្ញុំដាក់បាយសាឡជូនមកភាសារាល់ថ្ងៃមានអីយើងហូបជាមួយគ្នាទៅមានអីហូបនឹងទៅបាទតាំងពីថ្ងៃហ្នឹងពេលហ្នឹងមកបាត់ទៅក្មួយហើយយើងកំភ្លេចដាក់គាត់ដាក់ឲ្យគាត់រហូតដែរមានអីដាក់ហ្នឹងមានត្រីងៀតមានបាយដាក់ទឹកមកកែទៅ
បាទឥឡូវអ្នកមីងឈប់នៅផ្ទះហ្នឹងអូអ្នកមីងឈប់យូរហើយផៃជាជាប់អ្នកមីងទិញផ្ទះបានខ្លួនឯងនៅខាងផ្លូវការ5ហ្នឹងបាទចាហើយក៏អត់នៅនឹងដែរទុកផ្ទះហ្នឹងចោលទិញពីពញាបានកូនអូនហ្នឹងចាអ្នកមីងតោះថ្ងៃនៅកាលម៉ែទេកូននៅចានៅក្រោយ holiday នៅមួយកូនញឹមទៀវហ្នឹងបាទតែនេះជារឿងពិតអត់មានកុហកអត់មានអីទេពិតពិតទឹកហ្នឹងអត់មានហូរចោលទេអត់មានហូរតណាហើយដល់ពេលអ្នកមីងចូលទៅវាអត់មានឃើញស្នាមសើមទឹកទេហើយខ្ញុំចេះតែមកថាឲ្យកូនពួកនឹងចូលចិត្តមុជទឹកយប់ថាកូនថាឲ្យហត់ណាស់ម៉ែខ្ញុំធ្វើការមានពេលណាងើបមុជទឹកម៉ែមកដល់ស្លាប់ភ្លឹងដឹងខ្លួនណាងភ្លឺទៅគ្នាទៅទៀតហើយបាទចាចាអ្នកចិត្តខាងអីវាលោសំឡេងហ្នឹងមកពីបន្ទប់គេទីកូនអត់ទេលោកមួយអត់ទេតើទួលខ្ញុំទៅហ្នឹងក៏គេសួរខ្ញុំវិញថាអ្នកមីងអត់អីទេមីងមានលក់សុខសบายអត់អីទេសុខសบายតាប្រាប់គេចឹងទៀតដល់គេប្រាប់មកវិញតាបានអ្នកមីងចាប់ផ្ដើមធ្វើបាយសម្លសែនគាត់ចាខ្ញុំមើលសិនជាមានអ្នកចិត្តខាងសួរចឹងឲ្យប្រាប់ចឹងបើយល់ល្អកុំប្រាប់ល្អជាងចាបើកុំប្រាប់យើងឲ្យដឹងខ្លួនអត់អីគេវិញទេដល់គាត់ប្រាប់ចឹងប៉ុន្តែខ្ញុំគ្រាន់តែអារម្មណ៍ថាម៉ែអើយឲ្យខ្ញុំនៅមានសេចក្តីសុខទៅព្រោះខ្ញុំនៅសុំតែសុខខ្ញុំអត់មានព្យាបាលម៉ាទេមកម៉ាបានជាខូចហើយនឹងជាផ្ទះរបស់គាត់ឥឡូវជីកាត់មកមិញហ្នឹងឃើញគេវាយកតុបដាក់លក់ដៃកូនគាត់ឥឡូវអ្នកនៅក្រោយនៅអត់បានណាលោកក្មួយកូនស្រីគាត់មកនៅវិញហ្នឹងចាកូនស្រីទី3គាត់មកនៅវិញហ្នឹងឃើញដាក់មានដូចជាសាប៊ូលក់សាប៊ូលក់អីហ្នឹងចាហាងបើកក់សក់ក៏អីហ្នឹងគាត់ថាអ្នកណាមកនៅក៏ដេញអត់ឲ្យនៅដែរគឺដេញមិនឲ្យនៅហ្មងរឿងផ្ទះរឿងសំបានហ្នឹងចឹងមែនណាកន្លែងខ្លះអ្នកខ្លះនៅអត់បានអត់បានទេចានៅអត់បានអត់បានទេធ្វើឲ្យខ្លាចបាទសុំឯតាក្មេងសោះសាលាហ្នឹងគ្នាមកទិញអីវ៉ាន់លោកដៃមកទិញអីវ៉ាន់ហ្នឹងធ្វើបានមានដែរតាបាទចាជួនកាលត្រាំគ្នាឲ្យដួលអីចឹងទៅហើយគ្នាអត់បានរត់ហងហ្នឹងទិញអានំហើយយកតែនំប្រែនំអីដែរទៅដួលព្រុសដួលព្រុសហើយខ្ញុំចេះថាអូយម៉ាលោលេងតោះតែមានអីដាក់ឲ្យគាត់តិចចាដាក់ឲ្យគាត់តិចទៅគាត់បានឆែបឆែកទៅក៏លេងធ្វើបាបហើយចាបើក្មេងទិញនំក៏គាត់ធ្វើបាបដែរដល់ក្រោយមកឲ្យតែមាននំអីដាក់ឆែនៅគាត់គាត់ក៏លេងធ្វើបាបពួកយើងហើយតាំងពីពេលនោះមកអត់មានអ្នកណានៅបានទេផ្ទះហ្នឹងជួលគឺដេញចាញ់ជួលដេញចាញ់ឥឡូវសប្ដងគឺកូនស្រីគាត់រស់នៅដោយខ្លួនឯងឈប់ជួលឲ្យគេហើយមានន័យថាគាត់ហ្នឹងកូនស្រីហ្នឹងគាត់នៅហ្នឹងនៅជាលក្ខណៈរស់នៅឬក៏បើកកន្លែងចាស់រស់នៅគាត់រស់នៅហ្មងគាត់មានគ្រួសារគាត់មានកូនមានអីចឹងណាហើយគាត់ខ្ញុំថាប្រហែលជាគាត់អាចយកកំប៉ុងជើងធូបរបស់ម៉ាគាត់ហ្នឹងទៅដាក់នៅផ្ទះហ្នឹងហ្មងបានជាគាត់នៅសុខបើតាមយោបល់អ្នកមីងក្នុងនាមអ្នកមីងជាចាស់ទុំម្នាក់ក្នុងការដែលយើងទៅជួលបន្ទប់នៅឬក៏យើងទិញផ្ទះទិញអីថ្មីមុននឹងយើងរស់នៅយើងគួរតែធ្វើយ៉ាងម៉េចដែរដើម្បីមានភាពសុខសាន្តចាមានជាពិសេសគឺផ្ទះអ្នកមីងទិញរាល់ថ្ងៃនៅខាងផ្លូវការ5យើងទួលសកែហ្នឹងបាទគឺមានមួនមានចែកមានផ្លែឈើ5មុខអីទៅដាក់សែនទៅមុនគឺចូលទៅអត់បានទេហ្នឹងចូលទៅគឺល្ងឹតស្លុបចូលទៅទៅដល់ពេលក្រោយបានសែនហើយអ្នកចិត្តខាងហ្នឹងគេថាផៃជាម៉ោង 2:10 ឃើញឡើងខ្មៅស្ទងហោះចេញពីផ្ទះខ្ញុំនិយាយលោកព្រឹទ្ធិវលឥឡូវដល់ដល់ពេលរៀងកន្លះខែមួយខែអីកូនស្រីចាទៅជាមួយក្មួយអីគេទៅបោះលៀងទៅតែមិនដែលហៅខ្ញុំទៅទេចាហើយគេសុំជួលផៃជាមិនឲ្យមានអ្នកជួលហ្មងលោកក្មួយគេឲ្យតែជួលម៉ាស៊ីនជាក់មួយខែ500ក៏ឲ្យជួលគេជួលដាក់ជាអូហ្វីសក៏អត់ឲ្យជួលផៃជាជំនាញផ្ទះឬក៏អីប្រហែលខ្ញុំទិញផ្ទះហ្នឹងវាបានល្អដែរ5ម៉ែត្រកន្លះបានហើយ3ហើយទិញតែ25000ពីពញាវាំងលោកកុងសំអល់បាទចាគាត់ត្រូវការលុយចំនួនហ្នឹងឲ្យអ្នកធ្វើឡអត់គាត់នៅស្វាយរៀងចាដល់ឥឡូវអ្នកមីងជួសជុលឲ្យធ្វើឡើងទៅលើទៀតគេឲ្យ3-10តែអត់លក់ឯងនឹកឃើញណាទុកគ្រាន់ចៅគ្រាន់អីនៅទៅវារៀនធំធំទៅចាមានគ្រួសារអីទៅបណ្ឌិតភិកច្រើនអ្នកដែលគាត់ទិញផ្ទះហ្នឹងគាត់កម្រអត់រៀបចំ
អូគេត្រូវតែធ្វើបើអត់ធ្វើគឺនៅអត់បានបាទចានៅមិនបានហ្មងរឿងអត់នេះយើងកុំធ្វើប្រហែលកុំលេងសើចណាចាស្រួលស្រួលហ្នឹងវាដេញយើងចេញនឹងយប់កុំថាណៃតែតែនៅផ្ទះសំបីតែថតរឿងក៏ត្រូវតែមានភ្នំការឬក៏ប្រៀបពុះភ្នំការអីសម្រាប់គេចាជាជ័យជាលុយជាស្រាអីដាក់គ្រប់កន្លែងបើមិនអញ្ចឹងឯងឆ្លោះគ្នាវាយគ្នាពេញនឹងតែលើនឹងចានេះការពិតល្ខោនក៏អញ្ចឹងដែរឲ្យតែមិនបានដាក់ថ្វាយអាទនុបគេនឹងគឺដឹងតែខំរងលែងចែងលើនឹងវាយគ្នាឆ្លោះគ្នាពេញនឹងបាទជាក់ស្ដែងល្ខោនអញ្ចឹងមែនក៏គេមានរបៀបខំរងរបៀបអីរបស់គេចាគេមានលុយគេមានស្រាសអីដាក់អាហ្នឹងគេទិសឋានឲ្យគ្រូអញ្ចឹងគ្រូបាត់ជាគ្រូអីគេតាមកាន់តាមថែសាហ្នឹងបាទអញ្ចឹងអ្នកមីងមានប៉ុណ្្នឹងឯណាចាលោកមួយបាទអញ្ចឹងអរគុណណាស់ដែលអ្នកមីងចំណាយពេលវេលាដល់មានតម្លៃអញ្ជើញចូលរួមចែកលេខតាមរយៈកម្មវិធីយើងខ្ញុំបាទដូច្នេះកម្មវិធីយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះចុះហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីយើងខ្ញុំនេះជារៀងរាល់សប្តាហ៍ទឹករ៉ែធម្មជាតិបតុមវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិគេក៏មកព្រៀងដឹកដល់គេហាក់ថានព្រៀងប្រេងកូឡារ៉ាម៉ាឌីកាមានប្រសិទ្ធភាពលើសពីប្រេងកូឡាធម្មតាកបជាមួយបញ្ហាយ៉ាងច្រើនដូចជារលាកភ្លើងរលាកទឹកដៅរលាកបំពង់ស៊ីម៉ាំងថ្លោះក្រិចស្បឹកស្រពន់រមួលសាច់ដុំចុករសសន្លាក់ដៃជើងឈឺក្បាលឈឺធ្មេញឈឺពោះវិលមុខឈឺចង្កេះឈឺក្បាលជង្គង់សត្វល្អិតតិចឬខំជាដើមរ៉ាម៉ាឌីកាលាបរិទ្ធកោបម៉ាសាដែលក្នុងគ្រួសារត្រូវតែមានជាប្រចាំទទួលស្គាល់ពីក្រសួងសុខាភិបាលកាក់ធម្មពលត្រៃភពដែរជះការពារអ្នកក្នុងក្រុមគ្រួសារពីគ្រោះថ្នាក់នៃ EMF ដូចជារ៉ាឌីកាសេរីកូលេស្តេរ៉ុលសារធាតុបង្កមហារីគីមីនិងឧស្ម័នឧបករណ៍បញ្ចេញផ្នែកក្រឹង Wi-Fi វិទ្យុសកម្មទូរស័ព្ទទូរទស្សន៍កុំព្យូទ័រនិងផលិតផលអេឡិចត្រូនិកទាំងអស់ដែលបង្កើតជារលកសញ្ញាវិទ្យុសកម្មនិងវិទ្យុសកម្មលោហៈធាតុដែលធ្វើឲ្យខូចរចនាសម្ព័ន្ធកោសិកាបង្កគ្រោះថ្នាក់ដល់រាងកាយការពារបាននៅអំពើអំពន់អមនុស្សប្រឆាំងនឹងការប៉ុនប៉ងឬឧបទ្ទវហេតុផ្សេងផ្សេងដែលនាំឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតកាក់ធម្មពលត្រៃគប់ដៃជះជាសកម្មភាពរមណីយកម្មនៃបរិស្ថានមោដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំងអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកាដល់ចាអរគុណជាចុងក្រោយនេះអ្នកមីងមានពាក្យពេចន៍អីដែលត្រូវផ្ដាំផ្ញើខ្លះចាជាចុងក្រោយអ្នកមីងក៏សូមអរគុណដល់ចានាយកអ្នករៀបចំកម្មវិធីរាត្រីរន្ធត់នេះហើយក៏សូមអរគុណក្មួយក៏សូមអរគុណក្រុមការងារទាំងអស់ចាសូមជូនពរសូមឲ្យជួបតែសេចក្តីសុខនិងមានសុខភាពល្អចាទាំងអស់គ្នាហើយក៏អរគុណលោកនាយកសូមឲ្យមានការគាំទ្រពីមហាជនឲ្យច្រើនច្រើននៅក្នុងកម្មវិធីរាត្រីរន្ធត់សូមអរគុណអ្នកមីងសាចាសូមអរគុណបាទដូច្នេះកម្មវិធីយើងខ្ញុំក៏បានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូនយាយលោកតានិងប្រិយមិត្តមានសាច់រឿងរន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាចកំបាំងនៃជំងឺផ្សេងផ្សេងលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរីត្រីរន្ធត់ក៏សូមអញ្ជើញទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ដៃមិត្តមីឌីចុះបាទមិនតែប៉ុណ្ណោះប្រសិនបើលោកអ្នកចង់ផ្សព្វផ្សាយនៅផលិតផលឬក៏សេវាកម្មនានាក៏លោកអ្នកអាចទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ដៃមិត្តមីឌីបានដូចគ្នាផងដែរកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសូមជម្រាបសូមអរគុណសូមជម្រាបលា